វិភាគប្រចាំសប្តាហ៍ដោយលោកនៅស៊ីវុធាចា៎លោកអ្នកនាងកញ្ញាជាទីមេត្រីនីតិបទវិភាគប្រចាំសប្តាហ៍នៅថ្ងៃនេះលោកនៅស៊ីវុធានឹងលើកយកនៅប្រធានបទស្ដីអំពីកម្ពុជាចិនឈានដល់ការផ្សព្វផ្សាយសិភៅស្ដីពីសហគមន៍ជោគវាសនារួមកម្ពុជាចិនឆ្ពោះទៅរកក្របខ័ណ្ឌកិច្ចសហប្រតិបត្តិការត្បូងពេជ្រក្នុងយុគសម័យថ្មីប្រទេសកម្ពុជានិងចិនបានឈានដល់ចំណុចនៃការប្រកាសផ្សព្វផ្សាយសិភៅស្ដីពីសហគមន៍ជោគវាសនារួមកម្ពុជាចិនឆ្ពោះទៅរកក្របខ័ណ្ឌកិច្ចសហប្រតិបត្តិការត្បូងពេជ្រក្នុងយុគសម័យថ្មីដើម្បីជាការរំលឹកដល់ទំនាក់ទំនងការទូតនិងមិត្តភាពជាប្រពៃណីក្នុងប្រវត្តិសាស្ត្រនៃប្រទេសទាំងពីរការប្រកាសផ្សព្វផ្សាយនៅសិភៅនេះធ្វើឡើងក្រោមវត្តមានលោកវង្សស៊ីវិសុទ្ធឧបនាយករដ្ឋមន្ត្រីប្រចាំការរដ្ឋមន្ត្រីទទួលបន្ទុកទីស្តីការគណៈរដ្ឋមន្ត្រីនិងលោកវ៉ាងវិងពីនឯកអគ្គរដ្ឋទូតចិនប្រចាំកម្ពុជាព្រមទាំងលោកទេសរដ្ឋមន្ត្រីរដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីតំណាងក្រសួងស្ថាប័ននានានិងនិស្សិតសរុបប្រមាណជា300នាក់នៅថ្ងៃទី4ខែកញ្ញាឆ្នាំ2024ថ្លែងនៅក្នុងពិធីនេះលោកវង្សស៊ីវិសុទ្ធឧបនាយករដ្ឋមន្ត្រីប្រចាំការបានលើកឡើងថាឆ្នាំ2024គឺជាខួបលើកទី66នៃទំនាក់ទំនងការទូតកម្ពុជាចិនហើយក៏ជាឆ្នាំនៃការផ្លាស់ប្ដូរប្រជាជននិងប្រជាជនផងដែរដូច្នេះពិធីផ្សព្វផ្សាយសិភៅស្ដីពីសហគមន៍ជោគវាសនារួមកម្ពុជាចិនឆ្ពោះទៅរកក្របខ័ណ្ឌកិច្ចសហប្រតិបត្តិការត្បូងពេជ្រក្នុងយុគសម័យថ្មីនេះគឺជាការបង្ហាញសមិទ្ធផលថ្មីមួយបន្ថែមទៀតដែលកើតចេញពីកិច្ចខិតខំប្រឹងប្រែងក្នុងការកសាងសហគមន៍ជោគវាសនារួមកម្ពុជាចិននិងជាការរំលឹកដល់ទំនាក់ទំនងការទូតនិងមិត្តភាពជាប្រពៃណីក្នុងប្រវត្តិសាស្ត្រនៃប្រទេសទាំងពីរលោកឧបនាយករដ្ឋមន្ត្រីបន្ថែមថាជាមួយគ្នានេះខ្លឹមសាររួមនៃសិភៅនេះក៏ឆ្លុះបញ្ចាំងនៅសុទ្ធិធិនិយមក្នុងការពង្រឹងសន្តិសហវិជ្ជមានរវាងប្រទេសទាំងពីរនិងផ្ដល់អនុសាសន៍ល្អៗសម្រាប់ការកសាងអនាគតប្រកបដោយស្ថិរភាពវិបុលភាពនិងការអភិវឌ្ឍប្រកបដោយចីរភាពយ៉ាងទូលំទូលាយទាំងក្នុងតំបន់និងសកលលោកជាពិសេសជាគំរូដ៏សំខាន់មួយសម្រាប់ពង្រឹងនិងពង្រីកកិច្ចសហប្រតិបត្តិការរវាងកម្ពុជានិងចិនដោយឈរលើមូលដ្ឋាននៃគោរពសិទ្ធិស្វ័យសម្រេចឯករាជ្យភាពនិងអធិបតេយ្យភាពជាមួយគ្នានោះលោកឧបនាយករដ្ឋមន្ត្រីប្រចាំការក៏បានគូសរំលេចផងដែរថាមិត្តភាពជាប្រវត្តិសាស្ត្រនៃប្រទេសទាំងពីរត្រូវបានថែរក្សានិងត្រូវបានពូនជ្រុំពីសំណាក់ព្រះបរមរតនកោដ្ឋព្រះករុណាព្រះបាទសម្តេចព្រះនរោត្តមសីហនុនិងថ្នាក់ដឹកនាំនៃប្រទេសចិនគឺលោកម៉ៅសេទុងនិងលោកជូអិនឡាយដែលបានជំរុញនិងបង្កើតឲ្យមានទំនាក់ទំនងការទូតផ្លូវការរវាងកម្ពុជានិងចិននៅថ្ងៃទី19ខែកក្កដាឆ្នាំ1958បន្ថែមពីនេះលោកឧបនាយករដ្ឋមន្ត្រីសង្កត់ធ្ងន់ទៀតថាជាងនេះទៅទៀតទំនាក់ទំនងការទូតផ្លូវការរវាងកម្ពុជានិងចិនបានបន្តរីកលូតលាស់យ៉ាងរឹងមាំក្រោមការដឹកនាំរបស់សម្តេចតេជោហ៊ុនសែនអតីតនាយករដ្ឋមន្ត្រីនៃកម្ពុជាដែលបានប្រែក្លាយទំនាក់ទំនងរវាងប្រទេសទាំងពីរឈានទៅជាភាពដៃគូសហប្រតិបត្តិការយុទ្ធសាស្ត្រគ្រប់ជ្រុងជ្រោយដោយក្នុងនោះកម្ពុជាបានក្លាយជាដៃគូដ៏សំខាន់នៅក្នុងគំនិតផ្ដួចផ្ដើមខ្សែក្រវ៉ាត់និងផ្លូវនិងគំនិតផ្ដួចផ្ដើមសកលថ្មីចំនួន3របស់ប្រធានាធិបតីស៊ីសៀងពីងរួមមានគំនិតផ្ដួចផ្ដើមអភិវឌ្ឍសកល GDI គំនិតផ្ដួចផ្ដើមសន្តិសុខសកល GSI និងគំនិតផ្ដួចផ្ដើមអរិយធម៌សកល GCI លោកឧបនាយករដ្ឋមន្ត្រីបន្ថែមថាជាក់ស្ដែងក្នុងរយៈពេលជាច្រើនទសវត្សរ៍មកនេះការរីកចម្រើននៃទំនាក់ទំនងកម្ពុជានិងចិននិងការគោរពស្រឡាញ់គ្នាទៅវិញទៅមកបង្កើតបាននូវការកសាងសមិទ្ធផលរួមជាច្រើនទាំងនៅក្នុងវិស័យនយោបាយការទូតសេដ្ឋកិច្ចពាណិជ្ជកម្មវប្បធម៌មនុស្សជាតិនិងការអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធព្រមទាំងកិច្ចការសំខាន់ៗផ្សេងៗទៀតក្នុងក្របខ័ណ្ឌនៃកិច្ចសហប្រតិបត្តិការ
តំបន់និងអន្តរជាតិបន្ថែមពីនេះកម្ពុជាក្រោមការដឹកនាំរបស់សម្តេចអធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាបានបន្តពង្រឹងនិងផ្តល់អតិភិបខ្ពស់លើទំនាក់ទំនងកម្ពុជានិងចិនដែលបានឈានដល់កម្រិតខ្ពស់ថ្មីមួយទៀតគឺកិច្ចសហប្រតិបត្តិការត្បូងពេជ្រដើម្បីលើកកម្ពស់សន្តិភាពស្ថិរភាពវិបុលភាពនិងការអភិវឌ្ឍរួមក្នុងតំបន់ទន្ទឹមនឹងនេះរាជរដ្ឋាភិបាលនៃប្រទេសទាំងពីរក៏បានផ្សារភ្ជាប់យុទ្ធសាស្ត្របញ្ចកោណដំណាក់កាលទី1ជាមួយនឹងគម្រិតផ្ដួចផ្ដើមខ្សែក្រវ៉ាត់និងផ្លូវជាពិសេសបានផ្ដួចផ្ដើមនិងជំរុញកិច្ចសហប្រតិបត្តិការលើការកសាងច្រករបៀងអភិវឌ្ឍឧស្សាហកម្មនិងច្រករបៀងត្រីនិងស្រូវដើម្បីរួមគ្នាកសាងសហគមន៍ជោគវាសនារួមដើម្បីនាំមកនូវភាពសុខដុមកាន់តែល្អប្រសើរសម្រាប់ប្រជាជនទាំងពីរកម្ពុជាចិននិងបន្តសម្រេចបាននូវសមិទ្ធផលថ្មីៗសម្រាប់កូនចៅជំនាន់ក្រោយថែមទៀតក្រៅពីការផ្សារភ្ជាប់គំនិតប្រយុទ្ធដើមខ្សែក្រវ៉ាត់និងផ្លូវជាមួយយុទ្ធសាស្ត្របញ្ចកោណដំណាក់កាលទី1កម្ពុជាចិនក៏គ្រោងបង្កើតគោលនយោបាយពិសេសជាច្រើនទៀតតាមរយៈការភ្ជាប់រវាងឯកសារគោលនយោបាយពិសេសដំណាក់កាលទី2រយៈពេល100ឆ្នាំរបស់ប្រទេសចិនជាមួយនឹងចក្ខុវិស័យ2050របស់កម្ពុជាផងដែរនៅក្នុងឱកាសនោះលោកឧបនាយករដ្ឋមន្ត្រីប្រចាំការបានបកស្រាយនិងបញ្យលអត្ថន័យនៃពាក្យសហគមន៍ជោគវាសនារួមដែលសំដៅដល់ការមានគោលដៅនិងគុណតម្លៃក្នុងនោះគុណតម្លៃរួមនៃទំនាក់ទំនងរវាងប្រទេសទាំងពីរគឺសន្តិភាពសន្តិសហវិជ្ជមានការអភិវឌ្ឍកិច្ចសហប្រតិបត្តិការនិងការចេះគោរពឲ្យតម្លៃគ្នាទៅវិញទៅមកបន្ថែមលើពីនេះការចេះជួយគ្នាចេះការពារគ្នាចេះជួយយឹតយោងគ្នានិងការផ្ដល់ផលប្រយោជន៍ឲ្យគ្នាទៅវិញទៅមកក៏ស្ថិតនៅក្នុងអត្ថន័យនៃពាក្យជោគវាសនារួមនេះផងដែរយ៉ាងណាក៏ដោយលោកឧបនាយករដ្ឋមន្ត្រីប្រចាំការបានសង្កត់ធ្ងន់ថាដើម្បីអាចឈានទៅសម្រេចគោលដៅជោគវាសនារួមកម្ពុជាមិនអាចពឹងផ្អែកតែលើប្រទេសចិនទាំងស្រុងនោះទេពោលគឺកម្ពុជាត្រូវតែចេះធ្វើជាម្ចាស់ប្រទេសខ្លួនឯងត្រូវចេះខិតខំប្រឹងប្រែងខ្លួនឯងដើម្បីក្លាយជារដ្ឋឯករាជ្យមានអធិបតេយ្យភាពមានសមត្ថភាពមានកម្លាំងធនធានមនុស្សនិងកម្លាំងសេដ្ឋកិច្ចដោយខ្លួនឯងជាដើមសម្រាប់លោកឧបនាយករដ្ឋមន្ត្រីប្រចាំការកម្ពុជាមិនអាចសម្រេចជោគវាសនារួមជាមួយចិនទាំងខ្លួននៅទុនខ្សោយបានឡើយនាឱកាសនោះលោកឧបនាយករដ្ឋមន្ត្រីប្រចាំការវង្សស៊ីវិសុទ្ធក៏បានផ្ដល់អនុសាសន៍មួយចំនួនក្នុងគោលបំណងជំរុញលើកទឹកចិត្តនិងលើកកម្ពស់ការសិក្សាស្រាវជ្រាវឲ្យកាន់តែទូលំទូលាយពីសំណាក់តួអង្គពាក់ព័ន្ធពិសេសបានជំរុញឲ្យស្ថាប័នស្រាវជ្រាវសំខាន់ៗរួមមានក្រុមប្រឹក្សាសេដ្ឋកិច្ចសង្គមកិច្ចនិងវប្បធម៌និងរៀបបដិសភាកម្ពុជាសហការជាមួយភាគីចិនដើម្បីកំណត់ប្រធានបទនៃការសិក្សាស្រាវជ្រាវជាក់លាក់មួយដែលអាចផ្សារភ្ជាប់ជាមួយនឹងគោលនយោបាយអភិវឌ្ឍន៍នៃប្រទេសទាំងពីរនៅឱកាសចូលរួមពិធីផ្សព្វផ្សាយសៀវភៅនេះដែរលោកវ៉ាងវិងពិនឯកអគ្គរដ្ឋទូតចិនប្រចាំកម្ពុជាបានសម្ដែងនូវការរីករាយដែលបានចូលរួមពិធីផ្សព្វផ្សាយសៀវភៅស្ដីពីសហគមន៍វាសនារួមចិនកម្ពុជាឆ្ពោះទៅរកក្របខ័ណ្ឌកិច្ចសហប្រតិបត្តិការត្បូងពេជ្រដែលមានវិស័យជាអធិភាពទាំង6ក្នុងយុគសម័យថ្មីជាមួយលោកវង្សស៊ីវិសុទ្ធឧបនាយករដ្ឋមន្ត្រីប្រចាំការរដ្ឋមន្ត្រីទទួលបន្ទុកទីស្ដីការគណៈរដ្ឋមន្ត្រីលោកវ៉ាងវិនពិនបន្ថែមថាការកសាងសហគមន៍វាសនារួមរវាងចិនកម្ពុជាមានចក្ខុវិស័យទូលំទូលាយអនាគតប្រកបដោយសក្តានុពលខ្ពស់